នេះគឺជាការបើកបៀសម្រាប់អ្នកកើតឆ្នាំវកនៅក្នុងខែសីហាឆ្នាំ2024នេះខ្ញុំឃើញថាចែកអ្នកនរគ្នានឹងអាចមានការណាត់ជួប date ទៅ date មនុស្សម្នាក់នៅក្នុងខែ8ហ្នឹងគឺរឿងស្នេហាអញ្ចឹងណាអូខេជាមួយនឹង the two of cup នេះអាចជាសង្សារដៃគូរបស់អ្នកទាំងអស់គ្នាឬក៏មនុស្សម្នាក់និយាយរួមទៅគឺថានឹងអាចមានពេលណាត់ជួប romantic គួសម sweet ផ្អែមល្ហែមអុជទៀនអុជអីអញ្ចឹងទៅនៅមាត់សមុទ្រនៅជុលពេញឆំប៉ាញ់ជុលអីហ្នឹងណាអ្នកនរគ្នានិយាយរួមទៅឃើញថាដូចជាមានពេលវេលាល្អជាមួយនឹងមនុស្សម្នាក់អូខេហ្នឹងហើយនេះគឺដូចរបៀបថាអ្នកទាំងពីរអាចស្គាល់គ្នាយូរឬក៏មើលទៅដូចរបៀបថាមានចិត្តឲ្យគ្នាហ្នឹងហើយមិនមែនតែម្ខាងនោះទេចិត្តឬក៏ចំណាប់អារម្មណ៍ឲ្យគ្នាអូខេអញ្ចឹងនេះគឺអាចថាមានការណាត់ជួបបែបហ្នឹងរឿងស្នេហាហ្នឹងឬក៏ជាមួយដៃគូរបស់អ្នកគ្នាហ្នឹងអ្នកណាមានហើយគឺដូចរបៀបថាមានការណាត់ជួបផ្អែមល្ហែមលើធម្មតាអញ្ចឹងណានៅក្នុងខែហ្នឹងអូខេយើងសម្រាប់ចិត្តយើងទៅញ៉ាំបាយនៅខាងក្រៅមួយគ្នាឲ្យមើលទៅស្វីតបន្តិចជាគូមែនតើអញ្ចឹងទៅវ័យក្មេងណាអូខេឆ្នាំវកនៅក្នុងខែ8នេះអ្នកអរគ្នាមើលទៅឃើញថាមានសមត្ថភាពច្រើនខ្លាំងមែនតើអ្នកអរគ្នាអាចធ្វើនេះធ្វើនោះធ្វើអីក៏បានឬក៏ដូចលោកសែនអ្នកអរគ្នាមានការងារមានអីមួយអញ្ចឹងណាអ្នកអរគ្នាមានអារម្មណ៍ឬក៏ជឿជាក់ទៅលើខ្លួនឯងថាខ្ញុំអាចសម្រេចការងារនឹងបានទាំងដែរអាចថាអ្នកអរគ្នាដែរធ្វើការងារនឹងឬក៏អ្នកអរគ្នាដែរសាកមើលទៅគួរឲ្យភ័យខ្លាចអញ្ចឹងណាវាដូចលោកនិយាយថាមានសក្តានុពលឬក៏មានសមត្ថភាពក្នុងការសម្រេចរឿងយ៉ាងធំហើយស្លឹកបៀនេះគេនិយាយថា you can move mountain អ្នកនឹងអាចធ្វើឲ្យភ្នំគួរអង្គើហ្នឹងហើយឬក៏អង្គើភ្នំហ្នឹងឬក៏វិចស្វីភ្នំអីមិញហ្នឹងវានិយាយថាអាចធ្វើឲ្យភ្នំអង្គើចាំបានថាមានសមត្ថភាពធំធេងខ្លាំងមែនតើអូខេវាដូចរបៀបបែបហ្នឹងនៅក្នុងអាចថានៅក្នុងរឿងការងារឬក៏រឿងរកស៊ីពិសេសអ្នកណាដែលមានការងារមានអាជីពរបស់ខ្លួនឯងណាយ៉ាមុខរបរដែលជារបស់ខ្លួនឯងអ្នកគ្នាជាម្ចាស់ការជាអ្នករកស៊ីនឹងអ្នកគ្នាជាមេជា CEO អីមិនក្តៅរបស់អ្នកគ្នានឹងអ្នកគ្នាជាអ្នកចាត់ចែងខ្លួនឯងអញ្ចឹងអ្នកគ្នាមានសមត្ថភាពនៅក្នុងការធ្វើនឹងដូចរបៀបមានចរិតជាអ្នកដឹកនាំអីចឹងទៅជាមួយ King of Wands នេះគឺថាអូមានគេឯងគោរពមានគេឯងមើលមានគេឯងកោតសរសើរសពស្ញៃអញ្ចឹងឬក៏ដូចគ្នាដែរមើលទៅដូចរបៀបមានភាពតាក់ទាញបានន័យថាអូគេអាចចាប់រំរបស់របរឬក៏មើលអ្នកគ្នាដោយសារតែអ្នកទាំងអស់គ្នា the get អ្នកអស់គ្នាបច្ចេកទេសថាពលមួយដែលមានមុនស្នេហ៍ហ្នឹងឯងមានមុនស្នេហ៍រីមុនស្នេហ៍អីមិនចឹងទៅឬក៏ទឹកមុខអីការស្លៀកពាក់មុខមាត់ស្អាតអីមិនចឹងណាហ្នឹងឯងវារបៀបថាវាមានហៅពលថា bling bling ឬក៏ស្អាតស្អាតហ្នឹងចឹងអាចតាក់ទាញមនុស្សឬក៏ភ្ញៀវអីហ្នឹងចូលមកដោយបែបហ្នឹងបានអូខេមិនថាអ្នកគ្នាអ្នករស់ស៊ីខ្លួនឯងឬក៏អនុទេអាខាងតាក់ទាញហ្នឹងណាហើយខ្ញុំឃើញថាចែកនៅក្នុងខែ6ខែ6ខែ8ហ្នឹងវ៉ៅនៅខែ6នៅឡើយខ្ញុំអត់ទាន់ដាច់ចិត្តមួយខែ6ទេសូនៅខែ8ហ្នឹងគឺអ្នកអស់គ្នាជាមួយ Justice អាចនឹងមានរឿងណាដែលអ្នកគ្នាបានធ្វើបានសម្រេចអីចឹងណាគឺអ្នកគ្នានឹងទទួលបានវាត្រឡប់មកវិញខ្ញុំមិនថារឿងនឹងល្អឬក៏អាក្រក់នោះទេគឺមើលទៅតាមអ្វីដែលអ្នកគ្នាបានធ្វើជាមួយនឹងស្លឹកបៀដែល Justice នេះភាកច្រើនហើយនៅក្នុងរឿងនឹងតុកតានឹងគឺថាឆ្កែចចកបន្លំខ្លួនអីមែនចឹងណាអ្នកគ្នាអញ្ចឹងអានឹងរឿងអ្នកខ្លះមនុស្សខ្លះរឿងបនរឿងទៀងខ្លះអ្នកគ្នាគេថាអូធ្វើអាក្រក់អីចឹងទៅគឺនឹងមកអាក្រក់តែវាអត់នោះទេអូខ្ញុំឃើញថាចេះអ្នកខ្លះគឺជួបរឿងបបាក់វេទនាអីចឹងណាអ្នកគ្នាគេថាអូអានឹងនឹងបបាក់វេទនាគឺអត់មានបំណងល្អសម្រាប់អ្នកគ្នានោះទេប៉ុន្តែអានឹងគឺមែនទេរឿងបបាក់វេទនានឹងគឺមានបំណងល្អសម្រាប់អ្នកគ្នាខ្ញុំមើលទៅឃើញថាដូចរបៀបបែបហ្នឹងហើយមួយទៀតខ្ញុំឃើញថាអ្នកគ្នាដូចជាតាំងចិត្តឲ្យស្ងប់ហ្នឹងហើយគឺមើលចិត្តខ្លួនឯងស្រួលមុននិយាយអីមុនធ្វើអីហ្នឹងណាគឺ
ដកដង្ហើមឲ្យធំធំឲ្យវែងវែងសិនមុននឹងសម្រេចទៅនិយាយឬក៏បកស្រាយអីមែនតើវាអាចថាវាគឺជារឿងធំឬក៏ដូចគ្នាដែលថាបើនិយាយមិនស្រួលគឺនឹងអាចមានផលពិបាកខ្លាំងឬក៏ខាតបង់ច្រើនអីចឹងណាវាដូចរបៀប really គឺថានៅក្នុងការធ្វើឬក៏ការនិយាយការសម្រេចនឹងវាមានរឿងរ៉ាវធំនៅក្នុងហ្នឹងហ្នឹងអីចឹងទៅគឺដូចរបៀបថាអ្នកនរគ្នាប្រុងប្រយ័ត្នមាន the queen of sword ដូចគ្នាដែរខ្ញុំឃើញថានេះរឿងរ៉ាវដែលកម្មផលកម្មពីអីមែនជាមួយ justice ហ្នឹងវាអាចថាដូចគ្នាដែរអ្នកទាំងអស់គ្នាបានខំប្រឹងរៀនគិតនៅក្នុងខ្លួនឯងច្រើនបានន័យថាអូអ្នកគ្នាពង្រឹងកម្លាំងចិត្តខ្លួនឯងអញ្ចឹងណាដូច្នេះហើយនៅក្នុងខែ8ហ្នឹងគឺអ្នកគ្នាដូចរបៀបរឹងមាំជាងមុនហ្នឹងឯងអ្នកគ្នាដូចរបៀបថាអូខេឥឡូវហ្នឹងខ្ញុំឃើញថាមនុស្សម្នាក់ហ្នឹងអញ្ចឹងគឺខ្ញុំនឹងសម្រេចចិត្តបែបហ្នឹងគឺខ្ញុំអត់ឲ្យបេះដូងខ្ញុំមកជ្រៀតជ្រែកនោះទេវាដូចរបៀបអញ្ចឹងជាមួយ King of Sword នេះខ្ញុំឃើញថាអូខ្ញុំធ្វើអញ្ចឹងហើយខ្ញុំដើរទៅមុខនឹងដូចរបៀបបែបហ្នឹងលោបលោបប៉ុន្តែក៏ដូចរបៀបថាមិនមែនឲ្យខ្លាចអីមកជាមួយ King of Queen of Sword ខ្ញុំមើលទៅឃើញថាចេះអ្នកទាំងអស់គ្នាដូចរបៀបប្រុងប្រយ័ត្នជាមួយនឹងរឿងឬក៏ជាមួយនឹងមនុស្សម្នាក់អីម្ដងទៀតនៅក្នុងស្លឹកបៀរបស់អ្នកអស់គ្នាគឺមានដាវពីរដែលកាន់តម្រង់ឡើងទៅលើបានន័យថាត្រៀមនឹងវាយមីលុកនឹងឯងត្រៀមនឹងវាយត្រៀមនឹងចូលសម្រាប់ភូមិអីអស់ហ្នឹងអញ្ចឹងខ្ញុំមើលទៅឃើញថាអ្នកអស់គ្នាអាចត្រៀមច្រើននៅក្នុងខែ8នឹងដូចគ្នាដែរត្រៀមកាត់ផ្ដាច់ត្រៀមទៅត្រៀមសម្រុកឲ្យធៀបដៅវាអាចពាក់ព័ន្ធជាមួយនឹងការនិយាយជាមួយនឹងការសរសេរជាមួយនឹងការគិតជាមួយនឹងការរៀនជាមួយនឹងការស្វែងយល់នេះយល់នោះវាដូចរបៀបអ្វីដែលពាក់ព័ន្ធជាមួយនឹងបញ្ញាហើយនឹងខួរក្បាលដៅហ្នឹងហើយ Queen of Sword នេះដូចគ្នាដែរគឺថាតំណាងឲ្យការកាត់សេចក្តីតំណាងឲ្យការសម្រេចចិត្តធ្វើអីម៉ាត់ម៉ាត់អីចឹងណាគឺអត់ខ្លាចអត់រីរ៉េតអីចឹងទៅគឺសម្រុកទៅតែម្ដងលោបលោបគឺលោបវាយឆ្មក់ហ្នឹងវាដូចរបៀបចឹងជាមួយនឹង Six of One ខ្ញុំឃើញថាអាចមានរឿងល្អចូលមកដែរហ្នឹងហើយអ្នកនរគ្នាគឺជោគជ័យនៅក្នុងរឿងអីមួយចឹងទៅទទួលបានពានទទួលបានការអបអរទទួលបានការកោតសរសើរទទួលបានការស្ញប់ស្ញែងចឹងណាគឺនេះគឺគាត់ជីសេះនៅលើគាត់ជីនៅលើសេះហើយមានគេភ្លុំកាចែភ្លុំកាចែភ្លុំអីអាហ្នឹងព្រោះអញ្ចឹងទៅដូចវាថាជាការអបអរហ្នឹងអីអញ្ចឹងការបាយផ្កាអីដូចគ្នាដែរគឺជាការអបអរអញ្ចឹងអ្នកអរគ្នាអាចយកឈ្នះអីមួយបានឬក៏ប្រឡងអីមួយជាប់ I don't know ហ្នឹងវាអាចជាលទ្ធផលល្អឡក៏មានរឿងឡើងល្អកើតឡើងអញ្ចឹងទៅដំណឹងល្អក៏ថាបានដែរអាហ្នឹងវាដូចវាថាអូយកឈ្នះសង្គ្រាមអីអញ្ចឹងណាហ្នឹងហើយអ្នកអរគ្នានៅក្នុងរូបហ្នឹងតែវាចាំបាច់ឯងគាត់ថានេះគឺគាត់រីករាយតែម្ដងញញឹមដឹងតែញញឹមអ្នកជុំវិញហ្នឹងក៏ញញឹមអីចឹងណាប៉ុន្តែអ្នកនរគ្នាប្រុងប្រយ័ត្នដូចគ្នាដែរអាចនៅក្នុងខែ8ហ្នឹងអ្នកនរគ្នាគិតច្រើនឬក៏ខ្វល់ខ្វាយច្រើនហើយអាចកម្លាំងបាយឬក៏ភាពឆេឆាវរបស់អ្នកនរគ្នាអីហ្នឹងគឺវាដូចរបៀបថាវាអត់មានប្រយោជន៍ហើយបានន័យដូចគ្នាដែរថាប្រយ័ត្នធ្លាក់ខ្លួនឯងនៅក្នុងកម្លាំងបាយឬក៏កំហឹងរបស់អ្នកនរគ្នាហ្នឹងតាក់ខ្លួននៅក្នុងនឹងបានថាឲ្យវាគ្រប់គ្រងអ្នកទាំងអស់គ្នា So តើមានអ្វីសម្រាប់ឆ្នាំវកទូទៅក្នុងខែសីហាឆ្នាំ2024នឹងឯងឃើញថាដូចគ្នាដែរអ្នកទាំងអស់គ្នាមើលទៅដូចជាមិនប្រញាប់បញ្ញាលនោះទេវាអាចមានរឿងខ្លះគឺវាមើលទៅវាត្រូវប្រញាប់ប៉ុន្តែអ្នកគ្នាព្រមនិយាយប្រាប់ខ្លួនឯងថាអូខេធ្វើមួយមួយយ៉ាដូច Queen of Sword ហ្នឹងអញ្ចឹងគឺថាមួយមួយលោបលោបតិចៗប៉ុន្តែដល់ពេលគឺនឹងត្រូវវាយឆ្មក់ទៅតែម្ដងមិនឃើញថាវាអញ្ចឹងហើយឃើញថាដូចរបៀបមានការរីកចម្រើនដូចគ្នាដែរមានការរីកចម្រើនមានការដោះលូតលាស់អីអញ្ចឹងណាជាមួយនឹងស្លឹកបៀ10ជួងហ្នឹងឬក៏មានការអីគេឡើងដូចគ្នាដែរហ្នឹងហើយ
សូមមានអ្វីទូទៅសម្រាប់ឆ្នាំវោកក្នុងខែសីហា Defeat the girl មើលទៅនឹងអាចអ្នកណាដែលអីគេយ៉ាងអាចមានការបែកបាក់ពីពីមនុស្សជាទីស្រឡាញ់កថាបានដែរបានន័យថាគាត់ទៅនៅឆ្ងាយទៅកន្លែងឆ្ងាយទិញទួយអញ្ចឹងណាហ្នឹងហើយនេះខ្ញុំគិតថាវាអាចនឹងមិនសំខាន់អីនោះទេ Defeat girl ហ្នឹងវាឬក៏អាចថាចេះគឺគាត់និយាយនេះនិយាយនោះអញ្ចឹងទៅអញ្ចឹងធ្វើឲ្យអ្នកគ្នារឿងឈឺចិត្តឈឺចាប់អីអញ្ចឹងណាហើយក៏ចង់បែកប៉ុន្តែវាមិនមែនបានន័យថានឹងបែករហូតនោះទេអូខេនេះខ្ញុំមើលទៅឃើញថាអ្នកគ្នាដូចអាចត្រូវការពេលវេលានៅក្នុងរឿងរ៉ាវស្នេហារបស់អ្នកគ្នាក៏ថាបានដែរឬក៏នៅក្នុងទំនាក់ទំនងហ្នឹងអីចឹងណាវានិយាយរួមទៅមួយខែវាវែងអញ្ចឹងវាមិនតែប៉ុណ្្នឹងហើយនិយាយចឹងទៅវាអស់ហើយសូបន្តមកមាន10គឺ sont fermés dans sa boule អូខេនេះខ្ញុំឃើញថាអ្នកទាំងអស់គ្នានឹងអាចជួបនៅរឿងមួយដែលនឹកស្មានមិនដល់ដូចគ្នាដែរហើយយេជាមួយនឹង the 601ហ្នឹងគឺអ្នកគ្នាអាចសម្រេចអីមួយបានដោយបំណងអ្វីដែលអ្នកគ្នាចង់សម្រេចផ្ទាល់ខ្លួនអីចឹងទៅជោគជ័យហ្នឹងវាអាចជារឿងផ្ទាល់ខ្លួនរឿងការងារការសិក្សាអីអស់ហ្នឹងអីចឹងទៅតែវាអាចក៏ជារឿងស្នេហាដែរអូខេហើយនេះខ្ញុំឃើញថាអ្នកគ្នាអាចអ្នកខ្លះពេលខ្លះគឺអ្នកគ្នាដូចចង់នៅម្នាក់ឯងអីចឹងទៅនៅក្នុងខែ8ហ្នឹងសូមតបមកមើលរឿងការងាររបស់អ្នកអស់គ្នាមានអ្វីខ្លះរឿងការងារអ្នកកើតឆ្នាំវោកក្នុងខែសីហា Page of Coin យេគឺមានឱកាសល្អអ្នកអស់គ្នាមើលទៅដូចជារៀននេះរៀននោះទៅធ្វើការនៅហាងកាហ្វេអីអស់ហ្នឹងទៅរៀននៅហាងកាហ្វេដើម្បីយកជំនាញការលីកាហ្វេហ្នឹងអីចឹងណាក៏ថាបានដែរវាអាចមានបែបហ្នឹងក្នុងរឿងការងារដូចជាសុបាយចិត្តនឹងធ្វើដែរណាហ្នឹងហើយសូមមានអ្វីសម្រាប់នៅក្នុងរឿងការងារអ្នកកើតឆ្នាំវោកអូខេល្អតាអូខេសិតតាស្លឹកមានល្អហ្នឹងហើយនេះដូចគ្នាដែរខ្ញុំចង់យកនេះមុនមើលទៅប្រយ័ត្នជាមួយនឹងអ្នកដែលចង់លួចនេះលួចនោះអញ្ចឹងណាអូខេអ្នកគ្នាឬក៏អ្នកណាដែលមើលទៅអាចដែលអាចធ្លាប់មានប្រវត្តិនៅក្នុងការមិននៅក្នុងការមិនមានភាពស្មោះត្រង់ហ្នឹងហើយហើយ Queen of Wands គឺខ្ញុំមើលទៅឃើញថាពេលណាមួយអ្នកគ្នាដូចរបៀបធុញនឹងការងាររបស់អ្នកគ្នាប៉ុន្តែបន្តមកទៀតក៏សប្បាយនឹងរឿងការងាររបស់អ្នកគ្នាក៏ពួកអីវារកបានសម្រាប់បានអញ្ចឹងណាអ្នកខ្លះអ្នកគ្នាអាចធុញនឹងការងាររបស់អ្នកគ្នានឹងដោយសារតែការងារនឹងស្រួលពេកឬក៏ដដែលអីចឹងទៅប៉ុន្តែក៏ឃើញថាអ្នកគ្នាក៏ពេញចិត្តនឹងអ្វីដែលអ្នកគ្នាធ្វើដូចគ្នាដែរនៅក្នុងខែ8ហ្នឹងហើយជាមួយ Nine of Coins នឹងអាចមានរឿងល្អមានរឿងលុយកាក់ចូលមកដែរក៏ថាបានអញ្ចឹងណាឬក៏ដាក់វិនិយោគបានសម្រាប់អីចឹងទៅមានការឡើងអីចឹងទៅប៉ុន្តែវាលេខ9វាអត់ទាន់ពេញលេខនោះទេប៉ុន្តែក៏មានដែរវាអាចជើងឡើងតិចតួចអញ្ចឹងក៏ថាបានដែរអូខេហើយបន្តមកយើងមើលរឿងស្នេហារបស់អ្នកទាំងអស់គ្នាមានអីមានស្លឹកមី Ace of Coins អូខេស្លឹកមីអត្កទៀតហើយនៅក្នុងរឿងស្នេហាអ្នកអរគ្នាអាចមានឱកាសល្អពូជក្របល្អណានៅក្នុងរឿងស្នេហាហ្នឹងបានន័យថាអាចសម្រេចទៅមុខមួយគ្នាអីចឹងទៅអាចកាត់ឡើងអាចមានស្នេហាហ្នឹងបានអាចមានតំណែងហ្នឹងអីបានអីចឹងណាគឺវាដូចរបៀបមានសក្តានុពលច្រើននៅក្នុងការទៅរួចជាមួយនឹងមនុស្សម្នាក់ប៉ុន្តែគឺត្រូវការឲ្យអ្នកទាំងអស់គ្នាចាប់យកឱកាសដូចគ្នាដែរពួកអីវាមិនមែនគ្រាន់តែហុចឲ្យអីចឹងមកគឺវានឹងអ្នកគ្នាចាំតែដេកយកឯងវាដូចរបៀបថាគឺជាឱកាសនៅមុខហ្នឹង
គឺអញ្ចឹងហើយអ្នកនរគ្នាឆក់យកបានឬក៏អត់អ្នកនរគ្នាចាប់បានឬក៏អត់អាហ្នឹងគឺវាអាស្រ័យទៅលើសមត្ថភាពរបស់អ្នកនរគ្នាទៀតប៉ុន្តែនេះខ្ញុំឃើញថាអ្នកនរគ្នាអាច29 of ones អាចថាអូខំប្រឹងព្យាយាមអីចឹងទៅហ្នឹងហើយប៉ុន្តែខ្ញុំឃើញថាអ្នកនរគ្នាអាចរៀងអូប្រុងប្រយ័ត្នអាចគិតថាមានតំណែងអញ្ចឹងទៅអស់លុយច្រើនអីចឹងហ្នឹងហើយមានតំណែងអាចអស់លុយច្រើនអាចខាតពេលច្រើនអីចឹងណាអញ្ចឹងអ្នកនរគ្នាអាចរៀនរែកចិត្តនៅក្នុងការមានតំណែងនឹងឬក៏អ្នកទាំងអស់គ្នានៅអត់តន់ដូចរបៀបថានៅអោកសោជាមួយនឹងរឿងចាស់អីមួយឬក៏ជាមួយនឹងមនុស្សម្នាក់ប៉ុន្តែខ្ញុំឃើញថានៅក្នុងរឿងស្នេហាអ្នកកើតឆ្នាំវោកនឹងជាមួយនៅ judgment for of coins the nine of wands ខ្ញុំមើលទៅឃើញថាចេះអាចដោយការព្យាយាមដោយការលះបង់ដោយការតស៊ូដូចគ្នាដែររបស់អ្នកអស់គ្នាឬក៏ដោយការប្រឡែងដៃទៅខ្លះហើយដោយការដូចរបៀបខំប្រឹងងប់ងល់ខ្លះនោះគឺវានឹងធ្វើឲ្យអ្នកអស់គ្នាដូចរបៀបឃើញថាអូខេស្នេហានឹងគឺល្អមនុស្សម្នាក់នឹងគឺល្អដូចរបៀបធ្វើឲ្យអ្នកអស់គ្នាដឹងថាអូខេវាអាចទៅរួចអីចឹងណានឹងឲ្យធ្វើឲ្យអ្នកអស់គ្នាចង់ទៅដែរទាំងដែរអ្នកអស់គ្នាដូចរបៀបអាចថាអត់ចង់ប្រមាណនោះទេនឹងឲ្យឆ្នាំបកចិត្តច្បាស់នេះខ្ញុំមើលទៅឃើញថាវាដូចរបៀបជារឿងស្នេហានឹងគឺអ្នកអស់គ្នាដោយសារស្នេហាគឺអ្នកអស់គ្នានឹងអាចភ្ញាក់ដឹងខ្លួនបានថាធ្វើឲ្យអ្នកអស់គ្នាយល់ពីរឿងអ្វីមួយជាពិសេសហីចឹងទៅនឹងឲ្យថាស្នេហានឹងវាមិនអីចឹងទៅមនុស្សការស្លាញ់នឹងវាយ៉ាងម៉េចអីចឹងទៅការមើលចិត្តមនុស្សយ៉ាងម៉េចអីចឹងទៅមនុស្សម្នាក់ហ្នឹងនិយាយហ្នឹងគឺវាពិតឬមិនពិតអីចឹងណាខ្ញុំអត់ដឹងឯងវាដូចរបៀបថាសារនឹងស្នេហាគឺធ្វើឲ្យអ្នកគ្នាយល់ពីរឿងអ្វីមួយជាពិសេសចុះតែខ្ញុំអស់និយាយហើយខ្ញុំអរគុណសម្រាប់ការទស្សនាបើអ្នកគ្នាចូលចិត្តពេញចិត្តកុំភ្លេច like subscribe follow ខ្ញុំផងអញ្ចឹងទេជួបអ្នកគ្នាក្នុងវីដេអូក្រោយទៀតបាយបាយ